ក្រសួងសុខាភិបាលបានចេញលិខិតបកស្រាយពីបុរសអាយុ21ឆ្នាំស្លាប់ក្នុងមណ្ឌលចាក់តលៃស័កខេត្តត្បូងឃ្មុំក្នុងល្ងាចថ្ងៃទី23ខែកក្កដាឆ្នាំ2020ក្រសួងសុខាភិបាលបានចេញសេចក្តីជូនព័ត៌មានដែលបកស្រាយពីករណីបុរសអាយុ21ឆ្នាំម្នាក់ដែលបានទទួលមរណភាពក្នុងមណ្ឌលចាក់តលៃស័កមួយនៅខេត្តត្បូងឃ្មុំក្រសួងបានរៀបរាប់ថាបុរសរូបនេះជាពលករធ្វើការនៅប្រទេសម៉ាឡេស៊ីហើយមកដល់កម្ពុជាតាមផ្លូវគោកកាត់ព្រំដែនថៃមកដល់កម្ពុជាច្រកប៉ោយប៉ែតនៅថ្ងៃទី19ខែកក្កដាពេលមកខ្មែរវិញលោកត្រូវបានគេធ្វើតេស្តរកកូវីដ -19 ហើយលទ្ធផលគឺអវិជ្ជមានហើយគាត់បានអនុញ្ញាតឲ្យនៅដាច់ដោយឡែកនៅមណ្ឌលចតលៃស័កនៅខេត្តត្បូងឃ្មុំដែលជាស្រុកកំណើតលោកដល់ថ្ងៃទី22ខែកក្កដាវេលាម៉ោងប្រមាណជា 7:30 នាទីយប់លោកបានទទួលមរណភាពហើយតាមការសាកសួរពីបងប្រុសលោកបរោះអាយុ21ឆ្នាំរូបនេះគឺឈឺផ្ដាសាយ2ទៅ3ថ្ងៃមកហើយបងប្រុសរបស់បរោះរូបនេះបានទិញថ្នាំពីក្រៅដោយមិនប្រាប់ក្រុមគ្រូពេទ្យបើតាមការវិភាគរបស់វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានបង្ហាញថាលោកមិនមានកូវីដ -19 ទេតែលោកបានស្លាប់ដោយសារតែខ្យល់គោគួបផ្សំនឹងការលេបថ្នាំប្រើច្រើនមកពេកខាងក្រោមនេះជាលិខិតលំអិតរបស់ក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីជូនព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីពីករណីបុរសអាយុ21ឆ្នាំបានទទួលមរណភាពកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020ក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាករណីបុរសជនជាតិខ្មែរអាយុ21ឆ្នាំមានទីលំនៅភូមិទី5ឃុំស្វាយឃ្លាំងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបានទទួលមរណភាពកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020វេលាម៉ោង 19:30 នាទីក្នុងពេលស្នាក់នៅចាក់តលៃស័កនៅមណ្ឌលចាក់តលៃស័កសាលាបឋមសិក្សាភូមិ5ឃុំស្វាយឃ្លាំងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបុរសនេះមានប្រវត្តិបានទៅធ្វើពលករនៅប្រទេសម៉ាឡេស៊ីនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020ធ្វើដំណើរតាមផ្លូវគោកឆ្លងកាត់ប្រទេសថៃនិងបានឆ្លងព្រំដែនថៃចូលមកប្រទេសកម្ពុជាតាមច្រកប៉ោយប៉ែតស្រុកអូជ្រៅខេត្តបន្ទាយមានជ័យក្រោយពីបានឆ្លងមកដល់ស្រុកអូជ្រៅក្រុមគ្រូពេទ្យសុខាភិបាលខេត្តបន្ទាយមានជ័យបានយកសំណាក់វត្ថុវិភាគនិងដាក់ធ្វើចតលិស័ករងចាំលទ្ធផលដែលទទួលបាននៅថ្ងៃទី19ខែកក្កដាឆ្នាំ2020បានបញ្ជាក់ថាអវិជ្ជមានវីរុសកូវីដ -19 ក្រុមគ្រូពេទ្យនៃមណ្ឌលសុខាភិបាលខេត្តបន្ទាយមានជ័យក៏បានអនុញ្ញាតឲ្យគាត់វិលមកស្រុកកំណើតដើម្បីបន្តធ្វើចលិស័កបន្តនៅថ្ងៃទី20ខែកក្កដាឆ្នាំ2020នៅក្នុងមណ្ឌលចាក់តលិស័កសាលាបឋមសិក្សាភូមិ5ឃុំស្វាយឃ្លាំងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំក្នុងកំឡុងពេលស្នាក់នៅធ្វើចាក់តលិស័កនេះក្រុមគ្រូពេទ្យបានតាមដានពិនិត្យសុខភាពរបស់គាត់ជាប់ជាប្រចាំនិងមានវាស់កម្ដៅផងដែរតែមិនមានបញ្ហាអ្វីដែលគួរឲ្យកត់សម្គាល់ហើយសម័យសពក៏មិនដែលបានជម្រាបជូនក្រុមគ្រូពេទ្យអំពីអាការៈមិនស្រួលឬក៏មានអាការៈផ្ដាសាយរបស់ខ្លួនដែរលុះដល់ថ្ងៃទី22ខែកក្កដាឆ្នាំ2020ស្រាប់តែគាត់បានធ្វើមរណកាលវេលាម៉ោង 19:30 នាទីយប់ហើយតាមរយៈការសួរនាំពីបងប្រុសអាយុ32ឆ្នាំមានទីលំនៅភូមិ5ឃុំស្វាយឃ្លាំងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំដែលជាអ្នកឧស្សាហ៍មកជួបសម័យសពបានរៀបរាប់ប្រាប់ក្រុមការងារសុខាភិបាលខេត្តត្បូងឃ្មុំថាសម័យសពមានជំងឺផ្ដាសាយ2ទៅ3ថ្ងៃមកហើយរួចក៏បានប្រើបងប្រុសឲ្យទៅទិញឱសថពីខាងក្រៅមកឲ្យលេបដោយលេបម្ដងម្ដងមានថ្នាំចំនួន5មុខដែលមានដូចខាងក្រោម1ប៉ារ៉ាសេតាមុល500មីលីក្រាមមួយគ្រាប់សរុបមាន4គ្រាប់បាទនឹងថ្នាំចំនួន5មុខបាទខ្ញុំអត់បានរៀបរាប់ទេនៅក្នុងរូបនេះមានស្រាប់បាទការប្រើប្រាស់ថ្នាំខាងលើនេះគឺជាការសម្រេចចិត្តដោយសម័យសពខ្លួនឯងនិងមានការលាក់លៀមមិនឲ្យក្រុមគ្រូពេទ្យដែលពិនិត្យសុខភាពប្រចាំថ្ងៃបានដឹកហើយថ្នាំនេះទៀតបានផ្ដល់ទៅឲ្យប្អូនប្រុសអ្នកស្លាប់នៅពេលយកបាយទៅឲ្យក្រោយពីលេបថ្នាំខាងលើរួចនៅវេលាម៉ោង 18:45 នាទីល្ងាចអ្នកជំងឺមានអាការៈថប់ដង្ហើមងងឹតមុខរួចក៏សន្លប់បាត់ការដកដង្ហើម
ទោះជាក្រុមគ្រូពេទ្យព្យាយាមជួយសង្គ្រោះដោយធ្វើម៉ាស្សាបេះដូងពីខាងក្រៅនិងដាក់អុកស៊ីហ្សែននិងជំនួយផ្សេងៗទៀតតាមបច្ចេកទេសសង្គ្រោះរបស់ពេទ្យក៏មិនអាចជួយសង្គ្រោះបានដែរក្រុមការងារកសិកម្មវិច័យលើសាកសពរបស់ខេត្តត្បូងឃ្មុំបានធ្វើការសន្និដ្ឋានជាបឋមថាជាករណីស្លាប់ដោយខ្យល់គោតែក៏ត្រូវរងចាំលទ្ធផលពីមន្ទីរពិសោធន៍ដែរតាមហេតុការណ៍ខាងលើនេះជាការសន្និដ្ឋានបឋមការស្លាប់អាចបណ្ដាលមកពីខ្យល់គោភ្លាមៗប្រតិកម្មថ្នាំដែលលេបច្រើនមកពេកនិងមានសមាសធាតុដូចគ្នាច្រើនដោយសារការលេបថ្នាំច្រើនមុខក្នុងពេលតែមួយអាចឆ្លុះនិងចូលបំពង់ខ្យល់ឬអាចមានបញ្ហាសុខភាពមិនជាក់លាក់ផ្សេងទៀតដោយអនុវត្តតាមវិធានដកាសុខាភិបាលក្រមគ្រូពេទ្យមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំបានណែនាំអំពីវិធានការដូចខាងក្រោម1បង្ខំចិត្តធ្វើការបញ្ចុះសពទាំងយប់ជៀសវាងការចម្លងរោគជាយថាហេតុ2មិនអនុញ្ញាតឲ្យចំអះទឹក3យកសំណាក់វត្ថុវិភាគសម័យសពផ្ញើទៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញដើម្បីរកមើលវត្តមានវីរុសកូវីដ -19 ជាលទ្ធផលនៃការវិភាគរបស់មន្ទីរពិសោធន៍វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាដែលទទួលបាននៅថ្ងៃទី23ខែកក្កដាឆ្នាំ2020វេលាម៉ោង 18:00 នាទីល្ងាចបានបង្ហាញថាអវិជ្ជមានវីរុសកូវីដ -19 ដូច្នេះការសន្និដ្ឋានលើករណីស្លាប់នេះគឺអាចបណ្ដាលមកពីខ្យល់គោគួផ្សំនឹងការលេបថ្នាំច្រើនមុខពេកដែលសរីរាង្គគាត់មិនអាចទ្រាំទ្របានក្រសួងសុខាភិបាលសូមចូលរួមសោកស្ដាយនិងសូមចូលរួមមរណទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារនៃសពសូមវិញ្ញាណក្ខន្ធសពបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយទន្ទឹមនឹងនេះក្រសួងក៏សូមអំពាវនាវនិងធ្វើការណែនាំជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមកុំប្រើប្រាស់ថ្នាំដោយខ្លួនឯងដែលមានហានិភ័យខ្ពស់ណាស់សម្រាប់ផលប៉ះពាល់សុខភាពរបស់ខ្លួននិងអាចបាត់បង់ជីវិតបានប្រសិនបើមិនស្រួលខ្លួនឬមានបញ្ហាសុខភាពចាំបាច់ត្រូវទៅស្វែងរកការពិនិត្យពិគ្រោះជំងឺនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យរដ្ឋដើម្បីទទួលបាននៅវេជ្ជបញ្ជាត្រឹមត្រូវហើយក្រសួងបន្តជូនដំណឹងដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួងwwwcdcmos.gov.kh ដែលគេហទំព័រនេះមានសម្ភារៈអប់រំសុខភាពដែលអាចទាញយកមកប្រើប្រាស់បានសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងមកទូរស័ព្ទទាន់ហេតុការណ៍របស់ក្រសួងសុខាភិបាលលេខ115ដោយឥតគិតថ្លៃឬទំនាក់ទំនងក្រសួងសុខាភិបាលតាមរយៈលេខទូរស័ព្ទ012 825 424ឬ012 488 981ឬ012 836 868ថ្ងៃព្រហស្បតិ៍3កើតខែស្រាប់ឆ្នាំជូតតោស័កពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទី23ខែកក្កដាឆ្នាំ2020